បាទសូមជម្រាបសួរប្រិមិត្តស្វាគមន៍សាជាថ្មីមកកាន់ Channel វាសនាគុណខ្មែរថ្ងៃនេះដែរ Channel យើងខ្ញុំសំណុំប្រិមិត្តមកតាមដានស្ដាប់នៅសាច់រឿងថ្មីថ្មីជាបន្តទៀតពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរសម្រាប់អត្ថបទនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តនៅសាច់រឿងចំនួន2សាច់រឿងដែលសាច់រឿងទី1គឺពាក់ព័ន្ធជាមួយនឹងកីឡាករសុកធីហើយសាច់រឿងទី2គឺពាក់ព័ន្ធជាមួយនឹងកីឡាករធុនវណ្ណាបាទដូច្នេះដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅតាមដានស្ដាប់ទាំងអស់គ្នាហើយឥឡូវនេះយើងចូលសាច់រឿងទី1គឺពាក់ព័ន្ធជាមួយនឹងកីឡាករសុកធីបាទអញ្ចឹងសុកធីនឹងមានឈ្មោះប្រកួតនៅថ្ងៃនេះហើយបងប្អូនបាទគឺត្រូវប៉ះជាមួយនឹងកីឡាករអ៊ីរ៉ង់បាទគឺកីឡាករស៊ីសាតម៉ាហិតបាទស៊ីសាតម៉ាហិតហើយយើងឃើញថាការប្រកួតនេះគឺសុកធីគាត់ចង់ឈ្នះហើយទោះបីជាកីឡាករអ៊ីរ៉ង់រូបនេះបាទគឺខ្ពស់ក៏ដោយប៉ុន្តែគាត់ថាគាត់នឹងវាយឲ្យអស់ពីសមត្ថភាពហើយគាត់វាយកាចបាទគាត់ប៉ងវាយកាចដែរបាទបងប្អូនសុកធីម៉ាយ៉ានេះគឺបង្ហាញទម្រង់វាយកាចជាបដើបដើហើយបងប្អូនបន្ទាប់ពីមកពីចាញ់កីឡាករអ៊ីរ៉ង់នៅហុងកុងម្ដងមកគឺថាការឈឺចាប់របស់គាត់គឺគាត់នៅតែបន្តដុតដាមហើយគាត់ក៏ចង់សងសឹកជាមួយនឹងកីឡាករអ៊ីរ៉ង់ដែលគាត់ចាញ់នៅហុងកុងម្ដងនឹងដែរបាទគាត់ថាគាត់ចង់សងសឹកជាមួយកីឡាកររូបនោះទោះបីគេខ្ពស់ទោះបីគេធំប៉ុន្តែគាត់តែងតែមានបំណងចង់សងសឹកបាទគាត់ចង់វាយអស់ពីសមត្ថភាពចង់វាយអស់ពីនេះណាព្រោះនៅហុងកុងគាត់គិតថាគាត់អាចឈ្នះពិន្ទុដែរប៉ុន្តែយ៉ាងណាដោយសារតែគាត់វាយដកខ្លាំងពេកបាទធ្វើឲ្យពិន្ទុរបស់គាត់ចាញ់កីឡាករហុងកុងបាទចាញ់កីឡាករអ៊ីរ៉ង់នៅហុងកុងបាទដែលធ្វើគាត់បាត់ឱកាសបងប្អូនបាទសម្រាប់កីឡាករសុកធីនឹងប្រកួតនៅថ្ងៃនេះហើយបាទទី16ខែសីហាឆ្នាំ2024នៅសេវៀន CNC បាទគឺចាប់ពីម៉ោង8យប់តទៅបងប្អូនបាទអញ្ចឹងបងប្អូនយល់ថាតើសុកធីអាចនឹងឈ្នះកីឡាករអ៊ីរ៉ង់រូបនេះឬក៏យ៉ាងណាព្រោះគេខ្ពស់ណាស់បងប្អូនបាទគេខ្ពស់ណាស់ឥឡូវនេះសូមបញ្ចប់សាច់រឿងរបស់សុកធីយើងចូលសាច់រឿងរបស់កីឡាករធុនវណ្ណាបាទអញ្ចឹងធុនវណ្ណានឹងត្រូវប្រកួតជាមួយនឹងកីឡាករថៃគឺកីឡាករណាំផងណយដែលណាំផងណយនេះគេចង់សងសឹកជាមួយនឹងកីឡាករធុនវណ្ណាខណៈដែលជាប់ធ្លាប់ជួបគ្នា2ដងរួចមកហើយបាទកាលពី5ខែមុនបាទគឺធុនវណ្ណាគាត់ឈ្នះពិន្ទុហើយតទៅពេលមក4ខែក្រោយបាទគាត់ថា5ខែមុនវណ្ណាឈ្នះពិន្ទុតទៅពេលមួយខែបន្ទាប់បាទខាងថៃគឺចង់សងសឹកចង់សងសឹកក៏ខាងស្ថានីយ៍រៀបចំបាទក៏ខាងស្ថានីយ៍រៀបចំបាទតែស្ថានីយ៍ផ្សេងគ្នាមួយភៀនអានមួយ CNC បងប្អូនបាទអញ្ចឹងក៏ខាងស្ថានីយ៍គេរៀបចំឲ្យសងសឹកការប្រកួតសងសឹកគឺកីឡាករថៃបាទសន្លប់បាទអញ្ចឹងឥឡូវនេះខាងថៃក៏គេនៅតែមិនអស់មិនហើយដោយសារតែគេឃើញក្បាច់របស់កីឡាករធុនវណ្ណាពេប៉ៈហេតុអីបានជាវាយគេស្លាប់គេក៏ប្រកាសសងសឹកទៀតបាទឥឡូវនេះនឹងរៀបចំឲ្យជួបសងសឹកទៀតហើយបាទនៅថ្ងៃទី17ខែសីហាឆ្នាំ2024នៅសាវៀន CNC បងប្អូនបាទហើយធ្លាប់ជួប2ដងម្ដងឈ្នះបន្ទុកម្ដងឈ្នះស្លាប់បាទការឈ្នះបន្ទុកឈ្នះប្រផិតប្រផាយបងប្អូនបាទឈ្នះបន្ទុក3-2បាទអញ
ចឹងឥឡូវនេះខាងថៃគេចង់សងសឹកហើយជាមើលថាតើខាងថៃបាទគឺកីឡាករណាំផងណយនឹងគេចង់សងសឹកហើយតើសងសឹកបានសម្រេចឬអត់យើងចាំទស្សនាទាំងអស់គ្នាបងប្អូនបាទនៅ CNC ហើយចាប់ពីថ្ងៃទី17ខែសីហាឆ្នាំ2024បាទចាប់ពីវេលាម៉ោង2រសៀលតទៅបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា